ណាទុកហាងម៉ាហ្វាឲ្យស្រីម្នាក់ជាអ្នកមើលការខុសត្រូវជំនួសចាត្រូវបានម្ចាស់ផ្ទះលួងលោមឲ្យបញ្ចប់កងត្រាជួផ្ទះមុនពេលកំណត់ត្រូវកែត្រឡប់មកវិញចាត្រឡប់មកពីស្រុកកំណត់វិញរកអត់ឃើញបានប្រឹងសមត្ថកិច្ចឲ្យជួអន្តរាគមធ្វើឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង 6:30 នាទីប្រលប់ថ្ងៃទី30ខែធ្នូនៅតាមផ្លូវបេតុងភូមិគោកឃ្លៀងសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខប្រពន្ធព័រមៀនពីថៅកែហាងបើកហាងម៉ាហ្វាជាហោ999មានទីតាំងនៅផ្លូវបេតុងវត្តអង្គតមិញភូមិគោកចំបក់សង្កាត់ចំចៅបានដឹងថាក៏បានជួផ្ទះក្នុងមួយខែ250ដុល្លារដើម្បីបើកហាងម៉ាហ្វាហើយបានធ្វើកុងត្រាជាមួយម្ចាស់ផ្ទះរយៈពេល2ឆ្នាំកក់លុយចំនួន500ដុល្លារថៅកែបានឲ្យដឹងទៀតថាចាប់តាំងពីបើកហាងម៉ាហ្វាបានជិត1ឆ្នាំប្រពន្ធរបស់គាត់គ្រប់ខែសម្រាប់កូននៅស្រុកកំណើតគាត់ក៏បានទៅមើលប្រពន្ធដោយទុកហាងម៉ាហ្វាឲ្យហ្វ្រីម៉ាហ្វាម្នាក់មកភាពអាយុ30ឆ្នាំជាអ្នកមើលការគ្រប់គ្រងចំនួនរយៈពេល3ខែមកហើយដែលខែទី1ហ្វទេនោះបានយកលុយមកបង់ឲ្យគាត់បាន600ដុល្លារខែទី2បាន500ដុល្លារលុះដល់ខែទី3មិនឃើញយកលុយមកឲ្យដូចខែមុនទៀតគាត់បានឡើងមកពីស្រុកកំណើមកដល់ឃើញហាងរបស់គាត់បិទទ្វារក៏បានធ្វើម្ចាស់ផ្ទះប្រាប់ថាបានបញ្ចប់កុងត្រាទៅហើយពេលដឹងថាបញ្ចប់កុងត្រាហើយឬសំភារៈនៅក្នុងហាងយកអស់ទៅកែបានទៅប្រដៅនគរបាលប៉ុស្តិ៍ចំឆៅដែលប្តឹងម្ចាស់ផ្ទះដែលបញ្ចប់កុងត្រាមុនពេលកំណត់និងប្តឹងស្ត្រីជាមេការគ្រប់គ្រងទាមទារសំណង2000ដុល្លារប្រភពបន្តទៀតថាបន្ទាប់ពីដាក់ពាក្យបណ្តឹងហើយថៅកែបានតាមរកអ្នកគ្រប់គ្រងក៏មានមួយដែលតែងតែចូលម៉ាហ្វាម្នាក់បានទ្រសាប់មកសួរថាហេតុអីបានជាហាងម៉ាហ្វាជាហៅ999ដូរទីតាំងទៅនៅភូមិគោកឃ្លៀងសង្កាត់ភ្នំពេញថ្មីខណ្ឌហ្វែនសុងទើបថៅកែបានតាមទៅរកស្ត្រីមេការនិងស្ត្រីម៉ាហ្វាធ្វើការនៅហាងរបស់គាត់នាំគ្នាទៅបើកអាជីវកម្មនៅទីនោះទាំងអស់ចាបើតាមសម្ដីរបស់ស្ត្រីជាអ្នកគ្រប់គ្រងហាងម៉ាហ្វាបានឲ្យដឹងថាដោយសារតែគាត់អត់ចេះអក្សរបានចាញ់បោកថៅកែធ្វើកិច្ចសន្យាជួផ្ទះម៉ាហ្វាខាងលើឲ្យមកចាខាងលើឲ្យគាត់ក្នុងតម្លៃ3000ដុល្លារបង់រយៈពេល4ខែទើបដាច់ដោយក្នុងមួយខែបង់600ទៅ500ដុល្លារទៅតាមលុយដែលបានរកហើយគាត់បានបង់គ្រប់ចំនួនអស់ហើយបែរជាត្រូវកែមកប្តឹងគាត់ទាមទារសំណង2000ដុល្លារទៀតប៉ុន្តែគាត់សុំដោះស្រាយនៅថ្ងៃទី31ធ្នូដោយសងប្រាក់1000ដុល្លារសិនហើយនៅសង1000ដុល្លារទៀតសងតាមដំណាក់កាលចារឿងនេះស្ដាប់យូរទៅដូចជាពេលខ្លះដូចចង់យល់ពេលខ្លះដូចជាពិបាកយល់ចា៎បាទអញ្ចឹងប្រហែលជាមេការម៉ាសានេះគាត់ដឹងថាខ្លួនខកគាត់ខុសហើយបានបានសងចាចាប៉ុន្តែបញ្ហាកំហុសមួយដែលថៅកែមិញមេការណាចាមិញមេការថៅកែដែលជួលផ្ទះម៉ាសាហ្នឹងគាត់មកជួលហើយប៉ុន្តែគាត់មានទរៈថាទៅមើលប្រពន្ធឆ្លងទលេបាទដឹងថាប្រពន្ធឆ្លងទលេគាត់រវល់ហើយប៉ុន្តែហេតុអីបានជាមិនព្រមពេលខ្លះយកពេលទំនេរតិចតួចឆ្លៀតពេលមកអើតហាចាចាបាទចាំតែទទួលគេបញ្ជូនលុយទៅឲ្យឬក៏មិនខ្មិចវាអាងយើងទុកចិត្តខ្លាំងពេកហីចាអញ្ចឹងបានគេថាកុំទុកចិត្តមេកុំទុកចិត្តផ្កាយណាចាចាបាទអញ្ចឹងដល់តែពេលយើងបដោយពេលវេលាឲ្យយូរពេកបាទហើយចាំតែគេផ្ដល់លុយឲ្យយើងទៅដល់ទីបំផុតអីនេះគេធ្វើកិច្ចការអីយើងអត់ដឹងទេចាចាអត់ដឹងយើងដឹងថាគាត់រវល់ប៉ុន្តែយើងត្រូវគិតថារវល់នៅឯផ្ទះមែនប៉ុន្តែយើងមានហាងជា business មួយនៅឯភ្នំពេញអ្នកធ្វើតែមួយអាសាអត់យ៉ាងហោចបំផុតក៏មួយខែមកម្ដងដែរទាំងប៉ុន្មានខែមិញចាគាត់អត់មកហ្មង3ខែអត់មកសោះអត់មកហ្មងចាដឹងអើ3ខែវាមិនជាយូរពេកទេប៉ុន្តែសម្រាប់គេអ្នករពិបាករគឺគេថាយូរមួយខែដូចមួយឆ្នាំរវល់3ខែសម្រាប់យើងយើងគិតថាយូរប៉ុន្តែសម្រាប់អ្នកជន់ឆ្លៀតឱកាសតើទ្វេប្រហែលមួយខែគឺកិច្ចការគេគេធ្វើឲ្យអស់ហ្មងចាគឺគេចង់ហ្វ្រេយកហាងយើងក៏បានគឺគេមានឱកាសច្រើនណាចាម៉ាសា9999អត់ទេ999មិញចឹង9999ចឹងអូនេះ999ចាបាទនេះឃើញទេអូចាបាទមែនបរិយថោងសារ៉ាត់ទេបរិយខាងម៉ាសាឯគាត់មានគាត់ជួលគេទេខ្ញុំច្រឡំតិចប្រិមិត្តកំពុងទស្សនាអូនបរិយថោងសារ៉ាត់ទេចូលបរិយថោងសារ៉ាត់999ទេបាទតែនេះម៉ាសាគេលើសមកលេខព្រោះនេះវាធំជាងបាទខាងម៉ាសានេះវាធំជាង
ធំជាងបរិយបាទអញ្ចឹងទេមុខរបររកស៊ីក៏យើងត្រូវតែគិតតែចំពោះរបររកស៊ីរបស់យើងបើថាផ្ញើគេតកែហ្នឹងក៏អាសាមកអើតដែរកុំសូវទុកចិត្តថាអាមេរិកហ្នឹងទុកចិត្តទាំងអីហ្នឹងគាត់ត្រង់ទាំងអីហ្នឹងអើត្រង់តែមិនទាន់អត់ត្រង់តែមិនទាន់ទាល់តែទាល់ស្អីក៏យកដែរងាប់ហើយខ្ញុំច្រឡំលក់តរខ្ទេចហ្នឹងបាទតែអ្នកញៀនដូចញៀនកទុយលេចហ្នឹងតែកណៃញៀនហើយចាក់ជក់ចិត្តហើយកុំបាច់គិតរឿងយុសពកណ្ណាដើរកាត់មុខឲ្យតំណងក៏កាត់យកដែរនេះអាយុខ្ទង់ប្រហែលកាត់យកភ្លាមដល់ហ្នឹងបាទតាចាឥឡូវចូលទៅករណីគ្រោះថ្នាក់ចរាចរណ៍រថយន្ត2គ្រឿងបុកគ្នាក្រឡាប់បាសជើងត្រូវមេឃបណ្ដាលឲ្យកកស្ទះចរាចរណ៍រថយន្ត CRV បើកបរក្នុងស្ថានភាពស្រវឹងគឺបើកទៅបុករថយន្តចតស្ងៀមនៅមុខហាងការ៉េមតូតូតាមមហាវិថីព្រះនរោត្តមកាយ184សង្កាត់ជ័យជំនះខណ្ឌដូនពេញបណ្ដាលឲ្យរថយន្តបង្កក្រឡាប់បាសជើងត្រូវមេឃសំណាងល្អអ្នកបើកបររងរបួសស្រាលកើតឡើងនៅវេលាម៉ោង9យប់ថ្ងៃទី30ធ្នូប្រពន្ធព័រមានបានដឹងថាមុនពេលដែលកើតហេតុរថយន្តរេងរវើពណ៌ខ្មៅចតនៅមុខហាងលក់ការ៉េមតូតូតាមចិញ្ចើមផ្លូវព្រះនរោត្តមហើយម្ចាស់រថយន្តនឹងចូលហូបការ៉េមបាត់ចាស្រាប់តែរថយន្តបង្កម៉ាក CRV ពណ៌ទឹកប្រាក់បើកបរក្នុងស្ថានភាពស្រវឹងធ្វើដំណើរពីត្បូងទៅជើងមកដល់ចំណុចខាងលើបានបើកគៀគូរថយន្តដែលចតស្ងៀមរុញឡើងទៅលើខឿនចិញ្ចើមផ្លូវចំណែករថយន្តបង្កក៏លាប់បាសជើងត្រូវមេឃនៅកណ្ដាលទ្រង់ផ្លូវតែអ្នកជិះនៅក្នុងរថយន្តរងរបួសស្រាលគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះបង្កឲ្យមានការកកស្ទះចរាចរណ៍តាមមហាវិថីព្រះនរោត្តមទម្រាំតែសមត្ថកិច្ចហៅរថយន្តស្ទួយទៅស្ទួយយករថយន្តទាំងពីរគ្រឿងទៅការិយាល័យនគរបាលចរាចរណ៍ផ្លូវគោករងចាំដោះស្រាយនៅពេលក្រោយនោះម្ចាស់ចូលស៊ីការ៉េមចាចាចាម្ចាស់ខាងរេងរវើគាត់ចូលហូបការ៉េមការ៉េមកៃអីក៏ការ៉េមដាក់ចានគេអាហ្នឹងការ៉េមហ្នឹងឯងអញ្ចឹងចាហើយម្ចាស់ចូលស៊ីការ៉េមបានយូរប៉ុន្តែថ្ងៃមុននោះមានគេប្រហោះ Facebook ចាឡាន Range Rover អញ្ចឹងដែរចាលេងបើកទៅទៅឈប់នៅគេអាការ៉េមគេរុញតាមថ្នល់នោះឈប់ឯងកណ្ដាលផ្លូវហ្នឹងទិញការ៉េមហូបអូបាទគាត់ឈប់ចាតែគាត់អត់បានចាប់អារម្មណ៍អ្នកដែលគេមកពីក្រោយចាចាស្ទះឲ្យឡើងមកជួបាទហើយម្ចាស់រថយន្ត Range Rover ហ្នឹងគាត់ទិញការ៉េមហាការ៉េមមូលហ្នឹងឯងគេហុញចាចាអានោះនឹងទិញគួយបៀមយកអស់មកដើមយកមកដើមគាត់ភ្លេចគិតអានគេនៅក្រោយតោះតាគេមកគោះឡានបងលេងបងឯងឈប់កណ្ដាលផ្លូវអត់មានឲ្យគេទៅណាចាចិត្តទៅណាទៅក្បាលណាអញ្ចឹងទៀតចាបាទដល់ទៅណាដល់ពេលអញ្ចឹងទៅវាធ្វើឲ្យខាងក្រោយគេកាន់តែណែនទៅតាមម៉ូតូទាំងអីផងណែនទៅគឺស្រែកវោវ៉ាវោវ៉ាទៅបែបដូចជាចង់ភ័យខ្លួនឯងបានចាប់ដើមចេញវូទៅបណ្ដោយទៅអត់ឲ្យលុយថ្លៃការ៉េមទៀតតាមហ្នឹងបាទវាអញ្ចឹងវាមានពេលខ្លះអត់មានការគិតទាល់តែសោះតែហ្មងបាទអត់គិតតែគេនោះគេធ្វើដំណើរតាមផ្លូវនឹងដែរមកដល់ដំណងហ្មងហើយគេទៅមកសុំអីស្រួលបួតទៅមាត់អាក្រក់ដាក់គេទៀតអីចូលមានមនុស្សអញ្ចឹងណាបាទគួរគិតផងណាកុំឲ្យគិតថាពេលខ្លះអ្នកខ្លះគេធ្វើដំណើរតាមផ្លូវដល់ពេលឃើញឡានយើងទំនើបពេកគ្នាអត់ហ៊ាននិយាយចាអត់ហ៊ានប្រាប់ខ្លាចទៅប្រាប់ពូឲ្យសុំតិចយកផ្លូវគេឲ្យពូឯងសម្លុតឲ្យអញ្ចឹងទៀតឯងស្អីឯងស្អីអញ្ចឹងតែអត់ទេណាតែយូរយូរទៅធ្វើឲ្យមហាជនគេធុញណាយនឹងអាទង្វើអំពើរបស់ខ្លួនវាអត់មានកតិកិតអានឹងគេអាចផ្ទុះអំពើហិង្សាដែរណាបាទអានឹងតើយើងយល់គេយល់យើងមិនសំដៅទៅលើតែបុគ្គលណាម្នាក់ខ្ញុំចង់និយាយជាទូទៅទេហើយខ្លះទៀតបងប្អូនខ្លះដែលគាត់ឈប់ឡានយូរគាត់នៅកន្លែងផ្លូវចង្អៀតកន្លែងទិញស្អីហ្នឹងនៅធ្វើអញ្ចឹងហើយគេនៅចាំអញ្ចឹងតម្រាំគាត់ទិញហើយបាទឲ្យចាំនៅហ្នឹងតម្រាំទិញហើយដល់ពេលថាអពូឡើងទៅលើចាំតិចដើម្បីឲ្យគេទៅផងទិញហើយឥឡូវឯងប្រញាប់ទៅងប់ណាណែវាមានអញ្ចឹងថ្ងៃហ្នឹងខ្ញុំនៅក្នុងឡាននៅក្រោយគេដែរឯងនៅចង់បូញមាត់ប្រាប់ពួកនោះតែមានដបស្រាបៀននៅចិត្តនឹងដាក់មកដបនឹងបណ្ដោយទៅហ៎អប់អត់មានយល់គេសោះទិញធ្វើប្រងើយឲ្យទិញធ្វើឲ្យដូចអត់ដឹងអីសោះមកអត់មានរឿងអីណាដឹងអីតែណាសត្វតែមនុស្សណាបើអត់គិតអញ្ចឹង
បាទនេះទាំងយើងទាំងគេទាំងខ្ញុំអីអត់ទេយើងកាលវាអាភាពអត់ធ្មត់នឹងមានកម្រិតដែរណាចាដល់ពេលជួនកាលខ្លាចវាអត់ធ្មត់នឹងគេវាជ្រុលទៅវាទៅភាពមុតវិញណាបាទនឹងទៅយល់ទៅវិញទៅមកបានវាអាចសុកជាមួយគ្នាតោះតែមួយរឿងទៀតមួយរឿងទៀតករណីសមត្ថកិច្ចចម្រោះចាប់បកស្កុតខ្មៅដែលបិទលើរថយន្តចាតោះឥឡូវយើងចាំវគ្គក្រោយព្រោះរឿងហ្នឹងខ្ញុំចាំនិយាយឲ្យរឿងលំអិតបន្តិចព្រោះបានជួបសាច់រឿងហ្នឹងបាទតាក់តងនឹងសមត្ថកិច្ចបកស្កុតបត់ស្កុតខ្មៅបិទរថយន្តព្រោះគេធម្មតាគេមានច្បាប់របស់គេមិនឲ្យឡានបិទស្កុតខ្មៅណាបាទអញ្ចឹងដល់ពេលសមត្ថកិច្ចចម្រោះគេឆៃឆេវាធ្វើឲ្យម្ចាស់ឡាននឹងផ្ទុះកំហឹងជេរប្រមាថទៅលើសមត្ថកិច្ចបាទអញ្ចឹងរឿងហ្នឹងវារៀងវែងបន្តិចអញ្ចឹងឥឡូវនេះលោកអ្នកចាំស្ដាប់រឿងហ្នឹងនៅវគ្គទី2មកចាំទស្សនារឿងហ្នឹងនៅវគ្គទី2តើរឿងហ្នឹងវាយ៉ាងម៉េចបាទហើយរឿងមួយទៀតក៏មានរឿងនៅខាងខេត្តតកែវតាក់តងនឹងក្រុមអាជីវករអាជីវករសត្វតាខៀតរឿងរ៉ាវបែកខ្ទិះបាទប៉ុន្តែឥឡូវនេះខ្ញុំត្រូវតែយកប្រភពទាំងអស់គ្នាមកវែកញែកហើយឲ្យទូទស្សនិកជនទស្សនានិងពិចារណាទាំងអស់គ្នាបាទរឿងនឹងកុំឲ្យមកខាងមកខាងបាទអញ្ចឹងទេចាំទស្សនានៅវគ្គទី2ឥឡូវសូមពេលសម្រាប់បន្តិចសិនបាទបន្ថែមលើបរិយាកាសដ៏ស្រស់ស្រាយនិងប្រណិតភាពនាពេលកន្លងមកបរិយាពេញហូតយើងខ្ញុំសូមបន្តផ្តល់ជូននៅសាលារៀនអន្តរជាតិសួនលំហែកាយបែបធម្មជាតិផ្សារទំនើបមន្ទីរពេទ្យក្លឹបហាត់ប្រាណផ្សារសហគមន៍កីឡាឋានក្លឹបហាត់វាយកូនគោលនិងអានហែលទឹកសូមអញ្ជើញមកទស្សនាផ្ទះគំរូពិតនិងទទួលយកព័ត៌មានលម្អិតតាមរយៈបរិយាពេញហូតបញ្ញាំស៊ុបត្រូវតែ Master Suki Soup អង្គការមុនគេរួចជាតិលោកគេរចនាបទទំនើបទាន់សម័យប្រកបដោយការតុបតែងឆ្នៃប្រឌិតទាំងកន្លែងទទួលទានសម្ភារៈនិងម្ហូបអាហារនៅភោជនីយដ្ឋានទលីបាសាក់ទី2ភោជនីយដ្ឋានយើងខ្ញុំមានបម្រើជូនអាហារពេលព្រឹកអាហារប៊ូហ្វេអាហារកម៉ង់និងអាហារឈុតតុមានទទួលរៀបចំពិធីជប់លៀងគ្រប់កម្រិតអាភិភិភិពិធីជប់លៀងតាមគេហដ្ឋាននិងក្រុមហ៊ុនរួមតាមបទពិសោធន៍ជាច្រើនឆ្នាំមកហើយភោជនីយដ្ឋានទលីបាសាក់ទី2មានទីតាំងនៅជិតស្ពានអាកាសក្បាលថ្នល់ទលីបាសាក់មានរួចជាតិជានិច្ចគណៈតំណងទូរស័ព្ទលេខ012 093 913 888រថយន្ត Mazda BT50 Pro ជាមួយកាមេរ៉ាសុវត្ថិភាពមើលក្រោយនិងប្រព័ន្ធទប់លំនឹង DSC ការរចនាបែបទំនើបទាន់សម័យម៉ាស៊ីន Mazda ក៏ថាមពលខ្លាំងនិងមានសមត្ថភាពខ្ពស់ក្នុងការបើកបរគ្រប់ស្ថានភាពផ្លូវ Mazda BT50 Pro លោកចូលទៅក្រុមហ៊ុន AGB Autoមកដល់សម័យបច្ចេកវិទ្យាថ្មីទូរស័ព្ទដៃម៉ាកខ្មែរហ្វូនមានរូបរាងស្រស់ស្អាតនិងមានអ៊ីនធឺណិតល្បឿនលឿនមានច្រើនម៉ូតក្នុងការជ្រើសរើសប្រើប្រាស់សម្រាប់ទូរស័ព្ទថ្មកាន់បានយូរគឺ Model X200 មានទូរទស្សន៍ពិលភ្លឺច្បាស់ហើយអាចសាកថ្មចម្លងទៅទូរស័ព្ទផ្សេងបានមានថែមខ្សែសាកក្បាល3និងថែម Memory 8GB គ្រប់ Model ខ្មែរហ្វូនផលិតផលដែលលោកអ្នកជឿទុកចិត្តគ្រប់គ្រងដោយកុំព្យូទ័របែងចែកយ៉ាងច្បាស់លាស់រក្សាគុណភាពកាហ្វេបាន 100% លីងតែ8ទៅ12នាទីឆ្អិនមានជាតិប្រេងចេញពីគ្រាប់កាហ្វេស្រូបយកសម្បកចេញពីឆ្នាំងលីងបាន 100% ចាប់ពីឆ្នាំ2014នេះម៉ាស៊ីនលីងប្រូបានទិញមកលីងដោយក្រុមហ៊ុនផលិតកាហ្វេធម្មជាតិស៊ីនវែងយូហើយមានតែមួយគត់នៅកម្ពុជាបុរី Hi-Tech Luxury មានវិឡាផ្លោះនិងវិឡាទូលមានទីតាំងល្អជាប់ផ្លូវជាតិលេខ1ទល់មុខជាឡៃច្បារអំពៅសោភ័ណភាពល្អលំអទៅដោយសួនច្បារក្លឹបហាត់ប្រាណនិងអានហែលទឹកសំណង់មានគុណភាពខ្ពស់ការរស់នៅប្រកបដោយសុវត្ថិភាពនិងផាសុកភាពសូមអញ្ជើញមកទស្សនាផ្ទះគំរូពិតបុរី Hi-Tech Luxury ដើម្បីឧត្តមភាពនិងសុភមង្គលគ្រួសារអ្នក
One TV នាំមកជូនលោកអ្នកនៅកញ្ចប់សេវាកម្មថ្មី One TV ពេញមួយឆ្នាំចំណាយត្រឹមតែ65ដុល្លារប៉ុណ្ណោះលោកអ្នកនឹងទទួលបានការទស្សនា60ប៉ុស្តិ៍រយៈពេលពេញមួយឆ្នាំជាមួយនឹងប៉ុស្តិ៍ល្អល្អដូចជារឿងភាពយន្តល្បីឯកសារតុក្កតាកីឡានិងព័ត៌មានជុំវិញពិភពលោកចម្រុះទៅដោយមេតិការល្អល្អសម្រាប់លោកអ្នកសូមអញ្ជើញទំនាក់ទំនងមកកាន់យើងខ្ញុំសម្រាប់ការដឹកជញ្ជូននិងដំឡើងដល់គេហដ្ឋានរបស់លោកអ្នកដែលឥតគិតថ្លៃទូរស័ព្ទលេខ023 9998 97ស្រោះមីក្នុងឆ្នាំងទឹកពុះចំនួន3នាទីរួចលាយគ្រឿងហើយស្រង់យកតែសាច់មីច្របល់ជាមួយគ្រឿងឲ្យសមដាក់ខ្ទឹមលីងជាការស្រេចអ៊ីនដូមីរសជាតិខ្ញុំមានរីដែលនឹងស្គាល់ខ្ញុំមានទំនុកចិត្តគ្រប់ពេលព្រោះលីប្រេសរចនាស័ក្តិសមទៅនឹងរាងស្ត្រីផ្ទៃខាងមុខទូលាយផ្ទៃកណ្ដាលរួមតូចហើយផ្ទៃខាងក្រោយកោងផត្រូវគ្រប់រាងមានផ្ទៃលំហជ្រៅអាចស្រូបចូលក្នុងបានល្អមានលីប្រេសខ្ញុំអាចពុះពារបានគ្រប់កលៈទេសៈមានលីប្រេសមានភាពជឿជាក់មានក្តីស្រឡាញ់គ្មានឱកាសប្រាប់កល្យានបានត្រឹមតែលាក់ក្នុងបេះដូងធ្វើមិនដាច់ទើបអាចបកស្រាយបានពីប្រហានពីប្រហានសក់ខោចថែទាំពីខាងក្រៅមិនគ្រប់គ្រាន់ទេខ្ញុំថែទាំជ្រៅដល់ស្នូលខាងក្នុងថោថរីភីហ្វាយរូបមន្តថ្មីពិសេសពីឡូរៀលគ្រប់ពេលកក់ជាមួយការវិវត្ត LAK 1000ចូលជ្រៅតាមស្រទាប់សក់រហូតដល់ស្នូលសក់ដើម្បីព្យាបាលសក់ខូចជួយព្យាបាលបញ្ហាសក់5យ៉ាងធ្វើឲ្យសក់ស្អាតភ្លឺរលោងបញ្ហាសក់ខូចទាំង5យ៉ាងស្ថិតក្នុងដំណោះស្រាយតែមួយ L'Oreal Total Repair File ថ្មីមានតម្លៃសម្រាប់អ្នកឆ្នាំថ្មីសំណាងថ្មី